ជម្រាបសួរបងប្អូនទាំងអស់គ្នាចាដល់បងចូលឆ្នាំថ្មីហើយតើបងប្អូនធ្វើអ្វីសម្រាប់យកទៅវត្តចំពោះខ្ញុំគឺមានបង្អែមពីរមុខគឺនំចក្រច័នស្លឹកតើយជាមួយនឹងសារាយបងប្អូនតែនៅក្នុងវីដេអូនេះគឺនឹងខ្ញុំបង្ហាញបងប្អូនពីវិធីធ្វើនំចក្រច័នស្លឹកតើយចាគឺសារាយគឺខ្ញុំនឹងចេញវីដេអូមួយទៀតបងប្អូនណាដោយសារតែចូលគ្នានឹងគឺវីដេអូវែងអញ្ចឹងនឹងខ្ញុំធ្វើជាពីរវីដេអូតែម្ដងទៅហើយចំពោះនំចក្រច័ន្ទលឹកនេះផងដែរគឺនឹងខ្ញុំមិនបានប្រើជាមួយនឹងសណ្តែកទេបងប្អូនហើយបើសិនជាបងប្អូនចូលចិត្តវីដេអូនំចក្រច័ន្ទសណ្តែកបាយបងប្អូនអាចចូលទៅមើលនៅក្នុងเพจរបស់នេះខ្ញុំបានជាដំបូងគឺយើងត្រូវការស្លឹកតើយចំពោះស្លឹកតើយគឺយើងកាត់ជាកំណាត់ខ្លីៗហើយយើងយកទៅកិនចាខ្ញុំកិនចំនួន2ដងចាចំពោះទឹកដែរនឹងខ្ញុំយកមកកិនជាមួយនឹងស្លឹកតើយគឺខ្ញុំប្រើចំនួន500មីលីលីត្រចាឥឡូវយើងយកស្លឹកតើយរបស់យើងមកត្រងចាដើម្បីយកតែទឹកទេចាស្លឹកតើយរបស់យើងគឺបានកិនរួចរាល់ហើយគឺយើងទុកមួយឡែកសិនណាបងប្អូនយើងមកលាយផ្នែកម្សៅវិញម្ដងចំពោះម្សៅខ្ញុំប្រើម្សៅឆាចាចំនួន150ក្រាមចាម្សៅខ្សាយ100ក្រាមស្ករសវិញចំនួន150ក្រាមដូចគ្នាចាហើយយើងកូរល្បាយរបស់យើងឲ្យបានសព្វល្អចាបើសិនជាបងប្អូនចូលចិត្តម្សៅរាងស្វិតដូចនឹងខ្ញុំសាច់នំរឿងស្វិតបងប្អូនអាចប្រើម្សៅឆាដូចនឹងខ្ញុំអញ្ចឹងណាចាតែបើសិនជាបងប្អូនអត់សូវជួយចិត្តសាច់នំស្វិតទេបងប្អូនអាចបន្ថយម្សៅឆាបានណាហើយបងប្អូនអាចចំនួននៅម្សៅខ្សាយវិញណាបងប្អូនចាយើងគ្រាន់តែកូរឲ្យបានសព្វទៅជាមួយនឹងទឹកស្លឹកតើយនឹងហើយបន្ទាប់មកគឺយើងត្រូវការត្រងវាចាដើម្បីកុំឲ្យមានដុំៗអញ្ចឹងណាបងប្អូនម្សៅពណ៌ស្លឹកតើយគឺយើងលាយរួចរាល់ហើយយើងមកលាយម្សៅពណ៌សវិញម្ដងចំពោះម្សៅពណ៌សគឺខ្ញុំប្រើម្សៅឆា150ក្រាមម្សៅខ្សាយ100ក្រាមចាស្ករស150ក្រាមខ្ទិះដូងខ្ញុំប្រើចំនួន600មីលីលីត្របងប្អូនចាដោយសារតែពេលដែលយើងលាយជាមួយនឹងខ្ទិះដូងទៅរាងខាប់អញ្ចឹងគឺខ្ញុំប្រើចំនួន600មីលីលីត្រណាបងប្អូនចាកុំឲ្យខាប់ពេកចាយើងធ្វើឲ្យរាវដូចជាទឹកស្លឹកតើយដែរទើបចាក់នំទៅស្អាតកូរគ្រឿងផ្សំឲ្យបានសព្វល្អហើយយើងធ្វើការត្រងដូចគ្នានឹងបងប្អូនចាដើម្បីកុំឲ្យមានដុំតូចតូចអញ្ចឹងណាចាពេលដែលយើងចាក់នំទៅស្អាតទៅបងប្អូនចាឥឡូវនេះម្សៅរបស់យើងក៏បានរួចរាល់ផងដែរចាមុននឹងបងប្អូនចាក់នំបងប្អូនអាចដាក់ដាំទឹកចោលសិនណាឲ្យពុះសិនទៅបងប្អូនចាហើយបន្ទាប់មកមុននឹងចាក់គឺយើងត្រូវកូរម្សៅសិនចាហើយខ្ញុំមានប្រេងឆាជាមួយនឹងពុំចំពោះពុំដំបងខ្ញុំប្រើថាប្រើពុំមូលបងប្អូនមកតែពុំចេះតែធំជាងឆ្នាំងចាអញ្ចឹងគឺមានតែប្រើពុំដដែលនឹងឯងហើយចំពោះពុំនេះផងដែរពេលដែលទឹកពុះគឺយើងដាក់ចំហុយ5នាទីសិនណាមុននឹងយើងចាក់ហើយយើងកូរម្សៅបែបនេះបងប្អូនចាឥឡូវបន្ទាប់ពី5នាទីហើយខ្ញុំចាក់ម្សៅមួយវែកសិនណាចាខ្ញុំអត់បានវល់ជាមួយនឹងពេងអីទេលោកនងបងប្អូនគឺខ្ញុំស្មានជាមួយនឹងវែកហ្នឹងតែម្ដងព្រោះថាវែករបស់នេះខ្ញុំធំដែរចាអញ្ចឹងខ្ញុំស្រួលវល់ចាហើយខ្ញុំចំហុយ5នាទីចាហើយបន្ទាប់មកទៀតហ្នឹងគឺខ្ញុំដាក់ពណ៌សម្ដងចាខ្ញុំចំហុយ5នាទី5នាទីបងប្អូនបងប្អូនមើលទៅតើសាច់ម្សៅយើងនឹងឆ្អិនបានល្អហើយនៅបើឆ្អិនហើយចាំយើងចាក់ម្សៅពណ៌សចូលអញ្ចឹងបងប្អូនបើសិនជាបងប្អូនអត់ទាន់ចេះស្មានបងប្អូនអាចយកឈើចាក់ថ្មិញឬក៏ចង្កឹះក៏បានដែរយកមកចុចបន្តិចទៅចាំបើសិនជាសាច់ម្សៅយើងអត់ជាប់ជាមួយនឹងឈើចាក់ថ្មិញអត់ជាប់ជាមួយនឹងចង្កឹះនឹងទេបានន័យថាសាច់នំឆ្អិនហើយយើងអាចចាក់ម្សៅមួយជាន់ថែមទៀតចាយើងធ្វើបែបនឹងរហូតដល់បងប្អូនពេញចិត្តថាបងប្អូនចង់បានកម្រាស់ណាចាហើយចំពោះនឹងខ្ញុំអត់ធ្វើក្រាស់អីខ្លាំងពេកទេបងប្អូនចាឥឡូវនេះផងដែរគឺនឹងខ្ញុំចាក់ពណ៌ចុងក្រោយគេគឺពណ៌ស្លឹកតើយដែរចា
ហើយចំពោះជាចុងក្រោយនេះដែរពេលដែលយើងដាក់ចំហុយខ្ញុំចំហុយរយៈពេល20នាទីទៀតដើម្បីឲ្យសាច់នំរបស់យើងបានឆ្អិនល្អហើយយើងទុកឲ្យបានត្រជាក់សិនណាចាខ្ញុំចាក់2ដងបងប្អូនចាដោយសារតែមួយយកទៅវត្តចាមួយទៀតហ្នឹងគឺយើងកាត់ញ៉ាំតែម្ដងចាគឺចាក់បាន2បងប្អូនចាបើសិនជាចាក់ពុំទុចតូចហ្នឹងបងប្អូនតែបើពុំធំគឺបានតែមួយទេចាដោយសារតែឆ្នាំងរបស់ខ្ញុំគឺតូចចាទិញមកគឺខុសចាអញ្ចឹងគឺនឹងខ្ញុំមានពុំ2សម្រាប់ចាក់មួយទៅវត្តមួយទុកញ៉ាំខ្លួនឯងចាចំពោះសាច់នំគឺបានស្វិតល្អបែបហ្នឹងបងប្អូនដូចនឹងខ្ញុំបានបញ្ជាក់ហើយបើសិនជាបងប្អូនអត់សូវចូលចិត្តសាច់នំដែលស្វិតបែបហ្នឹងទេបងប្អូនអាចបន្ថយម្សៅឆាបងប្អូនអាចបន្ថែមជាមួយនឹងម្សៅអង្ករខ្សាយបានតែចំពោះខ្ញុំចូលចិត្តសាច់នំរាងស្វិតស្វិតតិចតិចអញ្ចឹងគឺឆ្ងាញ់បងប្អូនចាបើយើងលាយជាមួយនឹងសណ្ដែកបាយទៀតរឹតតែឆ្ងាញ់ណាបងប្អូនចាបងប្អូនញ៉ាំសាច់នំធម្មតាហ្នឹងថាឆ្ងាញ់ហើយប៉ុន្តែបើយើងលាយជាមួយនឹងសណ្ដែកបាយទៀតកាន់តែឆ្ងាញ់ចាឥឡូវយើងចាប់ផ្ដើមកាត់ជាមួយនឹងកបិតម៉ូតរបស់យើងបងប្អូនចាដើម្បីឲ្យមានម៉ូតស្អាតអញ្ចឹងណាយើងចង់បានតូចឬធំតាមចំណូលចិត្តចាចំពោះវិធីធ្វើនំចាក់ច័ន្ទគឺងាយស្រួលខ្លាំងបងប្អូនគឺអត់មានអីពិបាកទេចាគឺយើងអាចថែមគ្រឿងតាមចំណូលចិត្តចំពោះរសជាតិរបស់នេះខ្ញុំធ្វើនេះគឺអត់សូវផ្អែមខ្លាំងអីទេបងប្អូនចាបើសិនជាបងប្អូនចង់ធ្វើយកទៅវត្តឬក៏ធ្វើយកទៅណាអញ្ចឹងបងប្អូនអាចធ្វើពីយប់ទុកបានណាបងប្អូនចាពេលដែលព្រឹកឡើងគឺយើងអាចកាត់ញ៉ាំបានហើយចំពោះសាច់នំរបស់នេះខ្ញុំនេះបកមកគឺឡើងរលោងស្អាតតែម្ដងបងប្អូនចាគឺអត់ជាប់គ្នាអីទេចាដោយសារតែយើងប្រើម្សៅឆារៀងច្រើនដែរដូចនឹងខ្ញុំបានបញ្ជាក់អញ្ចឹងបើសិនជាបងប្អូនអត់ចូលចិត្តសាច់នំរៀងស្វិតបងប្អូនអាចបន្ថយបានណាចាចំពោះកូនកូនខ្ញុំគឺគាត់ចូលចិត្តញ៉ាំហើយក៏គាត់ចូលចិត្តបកបែបហ្នឹងឯងបងប្អូនចាអញ្ចឹងវិធីធ្វើគឺមានតែប៉ុណ្្នឹងទេបងប្អូនចានឹងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។